របាយការណ៍ថ្មីមួយស្ដីពីសេរីភិបលើប្រព័ន្ធអ៊ីនធឺណិតបានបញ្ហាក្តីបារម្ភអំពីការបង្កើតច្រកទ្វារអ៊ីនធឺណិតខ្នាតជាតិពីសំណាក់រដ្ឋាភិបាលកម្ពុជាដោយចោទថាជាមະຍោបាយមួយដើម្បីរឹតបន្តឹងសេរីភាពបញ្ថែមលើសក្តីព្រៀងច្បាប់ផ្សេងៗទៀតដែលរដ្ឋាភិបាលកំពុងតែបង្កើតនេះជារបាយការណ៍ចាញ់ផ្សាយដោយមជ្ឈមណ្ឌលអាស៊ី Asia Center ដែលមានមូលដ្ឋាននៅទីក្រុងបាងកកប្រទេសថៃ របាយការណ៍នេះមានចំណងជើងថា A Gateway to Control ច្រកទ្វារដើម្បីគ្រប់គ្រងរបាយការណ៍បានលើកឡើងថាអាញាធិបតេយ្យកម្ពុជាបានបង្កើនការបង្កើតច្បាប់និងបទដ្ឋានក្នុងគោលដៅរដ្ឋបတ်សេរីភាពក្នុងការបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតក្នុងប្រទេសកម្ពុជារបាយការណ៍បញ្ជាក់ក្នុងន័យដើមថាការប្រាស្រ័យអ៊ីនធឺណិតនិងទ្រទ្រង់ប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងទៀតដែលជាលំហសេរីភាពពរដ្ឋបានគម្រាមកំហែង ការដឹកនាំបាយបដិការរបស់គណៈបកប្រជាជនកម្ពុជានឹងបង្កឲ្យមានផលវិបាកដល់ការណํานាយរបស់បកនេះប្របាយការបានលើកយកអនុក្រឹត្យរបស់រដ្ឋាភិបាលនៃការបង្ការច្រកទ្វារអ៊ីនធឺណិតថ្នាក់ជាតិដែលក្រូននឹងអនុវត្តនៅក្នុងខែគຸមភៈឆ្នាំ2021ថានឹងរឹតបន្តឹងទៀតលើសេរីភាពនៃការបញ្ចេញមតិនិងសិទ្ធិសម្រាប់តនន័យឯកជនភាពគណៈការប្រាស្រ័យអ៊ីនធឺណិតត្រូវបានតាមដានកាន់តែខ្លាំងឡើង របាយការណ៍នេះក៏បានស្នើឲ្យសមាជិកសភាធិបតីថាសេចក្តីព្រាងច្បាប់នានាដែលកំពុងរៀបចំឡើងដាស់ស្រោបតាមរដ្ឋធម្មនុញ្ញកម្ពុជានិងស្តង់ដារអន្តរជាតិនៃសិទ្ធិសេរីភាពលើប្រព័ន្ធអ៊ីនធឺណិតនិងសេរីភាពក្នុងការបញ្ចេញមតិមួយវិញទៀតរបាយការណ៍ក៏ស្នើឲ្យធ្វើវិសោធនកម្មឬក៏តម្លែចោលច្បាប់ឬលិខិតបទដ្ឋានទាំងនោះតាមម្ដង របាយការណ៍បញ្ជាក្នុងនៃដ ாம் ថាការដាល់ស្របនេះនឹងអនុញ្ញាតសម្រាប់ការការពីសេរីភាពអ៊ីនធឺណិតក្នុងប្រទេសកម្ពុជាហើយនឹងផ្ដល់នូវលំហសេរីភាពចាំបាច់សម្រាប់បុគ្គលអ្នកសារពរមាននិងក្រុមសង្គមស៊ីវិលដើម្បីឲ្យពួកគេសម្ដែងការរីគុណដោយមិនភ័យខ្លាចសម្រាប់ការរីចចម្រើនដំណើរការប្រជាធិបតេយ្យរបស់កម្ពុជាសេចក្តីប្រកាសពលរមានដែលផ្សព្វផ្សាយនៅលើគេហទំព័ររបស់អង្គការ Asia Center ឲ្យដឹងថារដ្ឋាភិបាលបានខំប្រឹងគ្រប់ក្រងយ៉ាងតឹងរឹងទៅលើមេតិការលើប្រព័ន្ធអនឡាញទាំងអស់និងប្រោរប្រាសការប្រឆាំងនឹងការបរិហារកេរឬក៏លក្ខណ្ឌសន្តិសុខជាតិដើម្បីបំបត្តិការរិះគន់ប្រឆាំងនឹងខ្លួនអនុក្រឹត្យស្ដីពីអ៊ីនធឺណិតថ្នាក់ជាតិត្រូវបានរៀបចំឡើងដោយក្រសួងប្រៃសណីនិងទូរគមនាគមន៍ហើយចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2021 អនុក្រឹត្យនេះតម្រូវឲ្យមានការផ្តល់របាយការណ៍ពីអ្នកផ្គត់ផ្គង់អ៊ីនធឺណិតដល់រដ្ឋាភិបាលនិងផ្តល់ការសហការក្នុងការជួយរួមបង្ក្រាបសកម្មភាពដែលប៉ះពាល់ដល់សន្តិសុខជាតិនិងសណ្តាប់ធ្នាប់ក្នុងពិធីដាក់សម្ពោធរបាយការណ៍នោះលោកវីតិតមន្តតបុនអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានថ្លែងថាដំណាងរៀននៅរដ្ឋសភាកម្ពុជាគឺនៅក្រៅបាក់ទី1คณะអគ្គរិទ្ធិភាពរបស់ប្រព័ន្ធទឡាកានៅតែជាជំនួយ local barom អំពីបរិយាកាសនៃការបំផិតបំភ័យនៅក្នុងប្រទេសកម្ពុជាហើយលោកសង្គមថានឹងមានលំហសេរីភាពរបស់ប្រជាពលរដ្ឋសម្រាប់ការបោះឆ្នោតនៅពេលខាងមុខនិងសេរីភាពសម្រាប់អង្គការសង្គមស៊ីវិលផងដែរអ្នកជំនាញសិទ្ធិមនុស្សរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិរូបនេះបានបញ្ជាក់ថាការប្រ ੜ ះពីបិទនៅក្នុងច្បាប់នានាដើម្បីធានាសន្តិសុខជាតិនៅក្នុងប្រទេសផ្សេងក៏ដូចជាប្រទេសកម្ពុជា គឺប្រើប្រាស់លើហោះហេតដើម្បីរដ្ឋប័ត្រសេរីភាពនៃការបញ្ចេញមតិដែលហួសពីស្តង់ដារសិទ្ធិមនុស្សអន្តរជាតិលោកអំពីវិន័យឲ្យអាជ្ញាធរកម្ពុជាបើកចត្តុលីមានភាពអត់ធ្មត់បន្ថែមនិងបើកសេរីចំពោះមតិខុសគ្នាលោកសុកអេសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជានឹងជាព្រឹទ្ធសមាជិកមួយរូបបានច្រានចោលការចាប់ប្រកាន់លើរដ្ឋាភិបាលក្នុងការរដ្ឋប័ត្រសេរីភាពលើប្រព័ន្ធអ៊ីនធឺណិត ដោយអាងថាប្រជាជនកម្ពុជាមានសេរីភាពក្នុងការបិទិមតិប៉ុន្តែត្រូវស្របតាមច្បាប់នានាលោកបានថែមថាការបង្កើតច្បាប់ឬលិខិតបទដ្ឋាននានាក្នុងប្រទេសគឺដើម្បីថែរក្សាសន្តិភាពស្ថេរភាពនយោបាយនិងសក្តិសិទ្ធិសេមខ្សាត្ររបស់ប្រជាពលរដ្ឋតកទៅនឹងសេរីភាពនៃការបិទិមតិលោកសុខអេសានបញ្ជាក់ថាប្រជាពលរដ្ឋមានសិទ្ធិសេរីភាពដូចចែងក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែត្រូវធានាថាកុំឲ្យប៉ះពាល់ដល់សិទ្ធិអ្នកដទៃនិងសន្តិសុខជាតិ ដែលលើការយកឃើញដោយមាននិន្នាការនៅបាយផ្សេងៗគ្នាអាណ័យគឺចិត្តទៅនិយាយថាខុសប៉ុន្តែគឺសមត្ថកិច្ចរដ្ឋភិបាលលោកអនុវត្តទៅតាមក្រមសាធិមានឆ័យនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបានអនុម័តច្បាប់ទូរគមនាគមន៍និងកំពុងរីកចម្រើនសក្តីព្រៀងច្បាប់ស្ដីពីអុក្រិតកម្មតាមប្រព័ន្ធអ៊ីនធឺណិតនិងឯកសារកតិយុត្តផ្សេងៗទៀតក្រមសង្គមស៊ីវិលជាតិបានអះអាងថាច្បាប់ទាំងនោះផ្ដល់អំណាចកាន់តែច្បាស់លាស់ច្បាស់លាស់ ដល់រដ្ឋាភិបាលដើម្បីប្រើប្រាស់អ៊ីនធឺណិតជាឧបករណ៍បង្ក្រាបនិងរៀបរៀងដល់សក្តានុពលរបស់អ៊ីនធឺណិតដែលជាវេទិកាដ៏សំខាន់សម្រាប់ការអនុវត្តសេរីភាពជាមូលដ្ឋានក្រមសង្គមស៊ីវិលក៏បានริក្គុនអនុក្រឹតច្រកទ្វារអ៊ីនធឺណិតថានឹងសម្រ ap សម្រួលឲ្យមានការឃ្លាំមើលនិងតាមដានសកម្មភាពតាមអ៊ីនធឺណិតផ្ដោតសិទ្ធិអំណាចដល់ការតាមដាននិងការត្រួតពិនិត្យការប្រស័យតកតងតាមប្រព័ន្ធ Digital នឹងជួយដល់ការប្រមូលការរើសាសតុកនិងចែករំលែកទិន្នន័យផ្ទាល់ខ្លួនដែលជាមូលដ្ឋាននាំឲ្យមានការគម្រាមកំហែងដល់សិទ្ធិឯកជនភាពសេរីភាពខាងការបញ្ចេញមតិនិងតទួលពរមីនប៉ុន្តែក្រសួងប្រៃសណីយ៍កម្ពុជាធ្លាប់បានចារណាចោលការលើកឡើងរបស់ក្រុមសិទ្ធិមនុស្សដោយថាគ្មានមូលដ្ឋានមានចរិតនយោបាយផ្ទុយនឹងការពិតហើយខុសពីគោបំណងដែលបានចែងក្នុងអនុក្រឹត្យស្ដីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតនេះ កាសុខបានតាមថាការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិនឹងជួយទប់ស្កាត់ការលួចបតស្ជាប់បណ្ដាញឆ្លងដែនខុសច្បាប់លបាយស៊ីសងអនឡាញខុសច្បាប់ការគម្រាមគំហែងតាមអ៊ីនធឺណិតរូបភាពអាហានិភ័យនិងបាត់លំលេះឆោបោកតាមប្រព័ន្ធអនឡាញជាដើមរេកាពីរិទ្ធនីភ្នំពេញខ្ញុំសុននារិន VOAN